ដងតាក់វាកូនដងតាក់នេះដងតាក់នេះនៅតាក់របស់វាណាហ្នឹងហើយតានេះនៅតាក់បងប្អូនទាំងឡាយជាទីរាប់អាននេះគឺជាកិច្ចបូជាសពសត្វទន្សោងព្រៃនៅក្នុងទឹកដីនៃព្រៃសហគមន៍8មុំត្រពាំងក្រើញស្រុកថ្ពងខេត្តកំពង់ស្ពឺពួកយើងគឺជាអ្នកថែរក្សាការពារព្រៃឈើសត្វព្រៃទាំងអ្នកស្ម័គ្រចិត្តទាំងអ្នកបំពេញកាតព្វកិច្ចរដ្ឋអង្គការសត្វព្រៃពួកយើងបានធ្វើកិច្ចបង្សកូលសពសត្វទន្សោងស្ទាវមួយក្បាលដែលស្លាប់ដោយសារអន្ទាក់ព្រៀនអន្ទាក់គឺជាឃាតករលាក់មុខដែលពួនខ្លួនចាំសម្លាប់សត្វព្រៃកម្ពុជាជារៀងរាល់ថ្ងៃអន្ទាក់រយពាន់អន្ទាក់ម៉ឺនសែនអន្ទាក់ពេញព្រៃក្រៅពីការដើរដាក់អន្ទាក់ព្រៀនក៏មានការងារដ៏សកម្មផ្សេងទៀតដូចជាការដើរដាក់មងវាយលុកវាយសំណាញ់ដើរឆ្លោះបោះបាញ់ដុតព្រៃដេញសត្វនិងការបំពុលសត្វព្រៃកម្ពុជានេះគឺជាជីវិតបំផ្លាញពិតពិតជីវិតដែលគ្មានអនាគតសម្រាប់សត្វព្រៃកម្ពុជាយើងឡើយពលរដ្ឋនៃប្រទេសមួយដែលមានការអប់រំខ្សោយរស់នៅខំប្រឹងប្រដេញតាមតែតណ្ហារបស់ខ្លួនឲ្យតម្លៃទៅលើសម្ភារៈលោកីយ៍ជាត្រីមុខទុកចោលតម្លៃទឹកចិត្តមនសិការមិនរាប់អានកុំថាឡើយជាធនធានធម្មជាតិព្រៃឈើសត្វព្រៃនៃប្រទេសនោះសូម្បីតែអ្វីអ្វីដទៃទៀតក៏គង់រងនៅផលប៉ះពាល់មិនលែងឡើយមនុស្សយើងគ្រប់រូបគ្រប់អង្គាគួររៀនរស់នៅប្រកបដោយពុព្ភហេតុជីវិតដែលជាឧត្តមគតិរបស់ខ្លួនមួយជីវិតពុំគួររស់នៅក្រោមអំណាចនៃចំណងមារបំផ្លាញនោះឡើយសេរីភាពដ៏ប្រសើរនៃជីវិតរបស់យើងមិនមែនត្រូវស្ថិតនៅក្នុងចំណងនៃមារនោះទេជីវិតត្រូវតែធ្វើឲ្យរួចរំដោះបើជីវិតរស់នៅមានពុព្ភហេតុត្រឹមត្រូវវាក៏មានឈ្មោះថាជីវិតយើងបានពំនាំនៅសេចក្តីសុខដុមរមនាទៅដល់ជីវិតសត្វសង្ខារដទៃទៀតដូចគ្នាសូមស្ដាប់ប្រសងមានសោដកាក្នុងកិច្ចបង្សកូលសពសត្វទន្សោងដូចតទៅបង្សកូលញាតិញោមនៅមកដល់មុនមកនឹងស្ម័គ្រចិត្តញោមឲ្យដំណឹងឲ្យអីរឿងសត្វស្លាប់នេះនៅក្នុងព្រៃក្នុងផ្ទៃនេះអញ្ចឹងក៏ក្នុងនាមសមាណចិត្តដែលយើងសម្ដែងអំពីករណាធម៌ហើយអំពីឲ្យតម្លៃទៅជីវិតហើយនិយាយដល់ឡាយជីវិតសត្វព្រៃនេះគឺជាជីវិតដែលគ្រប់ជាតិសាសគ្រប់ប្រទេសជាតិទាំងអស់គេឲ្យតម្លៃចាត់ទុកជាសម្បត្តិរបស់ជាតិសម្បត្តិរបស់ប្រទេសអញ្ចឹងខ្មែរយើងក៏ឲ្យតម្លៃទៅលើជីវិតសត្វព្រៃដែរប៉ុន្តែបញ្ហាត្រង់ទៅថាមនុស្សមានតណ្ហាស៊ីសត្វព្រៃចង់ស៊ីសត្វព្រៃចង់លក់សត្វព្រៃលក់អីអញ្ចឹងទៅអញ្ចឹងវានៅសល់តែក្រុមយើងអភិរក្សអ្នកថែរក្សានេះក៏បានមកឃើញប្រទេសសត្វព្រៃរបស់ស្លាប់ដោយផ្សារជាប់អន្ទាក់នៅក្នុងព្រៃនេះហើយក៏មានសមាណចិត្តសម្ដែងធ្វើកិច្ចពិធីតាមជំនាញចំលាប់ខ្មែរដែលយើងហៅថាបាំងស្កូលទោះបីតែមនុស្សស្លាប់ក៏និមន្តប្រសងទៅបាំងស្កូលដែរប្រសងលោកតូតអំពីអនិច្ចាអំពីជីវៈធម៌ប្រែប្រួលមិនទៀងទាត់ដើម្បីឲ្យយើងកាត់ទុកកាត់សោកឲ្យយល់ពីច្បាប់ធម្មជាតិប៉ុន្តែនៅក្នុងទីនេះជីវិតរស់នៅត្រូវអាស្រ័យគ្នាអញ្ចឹងយើងរស់នៅអាស្រ័យធម្មជាតិធម្មជាតិអាស្រ័យយើងមនុស្សអាស្រ័យធម្មជាតិសត្វព្រៃទាំងមនុស្សវារស់វល់ជុំនៅស្រុកគេគេប្រើជាប្រយោជន៍មានសត្វព្រៃមានសត្វអីមើលគេមិនឲ្យដាច់ពូជជាតិទីភ្នៀវទេសចរអីឲ្យមកមើលមកឃើញចឹងទៅជាការអាស្រ័យគ្នាទៅវិញទៅមកគេមិនសម្លាប់បំផុតពូជទេរហូតត្រប់គេយើងមើលឃើញគេស្បមានទុកមានទោសគេទៅសង្គ្រោះទៅស្ថាបជាពលរដ្ឋគេសំដៅអំពីសមាណចិត្តសង្គ្រោះសត្វនឹងឲ្យយើងឃើញយើងអីឥឡូវត្រឡប់មកវិញជាតិសាសន៍ខ្មែរយើងសត្វពូជនេះវាចេះតែហិនហោចទៅសត្វអស់នោះវាចេះហិនហោចទៅវារិចរិលទៅវាបាត់បង់អស់ទៅអញ្ចឹងនៅសល់ខ្លះសូមបងប្អូនតើវាហេតុអ្វីបងប្អូនមានបេះដូងដែរទេបងប្អូន
មានធម៌ក្នុងខ្លួនដែរឬទេបងប្អូនមានមេនសិកាដែរឬទេបងប្អូនតើបានដេកគិតទៅចំពោះជាតិមាតុភូមិរបស់ខ្លួនដែរឬទេចង់ស្មាគណថាយកឱកាសហ្នឹងនិយាយនិយាយនិទានប្រាប់តែប៉ុណ្ណឹងផ្សាយតែប៉ុណ្ណឹងថាសូមអោយបងប្អូនភ្ញាក់រលឹកមកអ្នកដែលមិនទាន់ភ្ញាក់រលឹកមកតាមគ្នាមកនាំគ្នាជៀសវាងបោះប្រភពសត្វព្រៃបណ្ដោះសិលធម៌ឲ្យចូលក្នុងសង្គមរបស់យើងឲ្យមានការយល់ដឹងឡើងវិញហើយនឹងច្បាប់នឹងក៏នាំគ្នាពង្រឹងទៅឲ្យទៅជាច្បាប់មួយដែលយើងរស់នៅក្នុងមាតុភូមិមួយមានសេចក្តីកក់ក្ដៅមានសេចក្តីសុខទាំងមនុស្សទាំងសត្វទាំងធម្មជាតិតទៅចម្រើនពរអញ្ចឹងស្មាសូមចូលរួមបង្សកូលសូត្រតាមគាថាដែលមានមកដូចតទៅសូមចម្រើនពរអាយុឧសមាជាវិញ្ញាណាងយតិកាយ៉ាងជាហន្តមាំងអពវត្តតទាអាយុក្តីភ្លើងធាតក្តីវិញ្ញាណក្តីតិលះបងកាយនេះទៅក្នុងកាលណាហើយកាយនេះមិនគួរនឹងទុកដាក់ឲ្យនៅលើផ្ទះសំបែងក្នុងភូមិស្រុកបានឡើយគេតែងនាំយកទៅចោលក្នុងព្រៃឬបូជាកប់ដីដូចជាអង្កត់អស់រោគប្រយោជន៍គ្មានធម៌ណាដែលមានឈ្មោះថាអនិច្ចតាធម៌គឺសភាពប្រែប្រួលមិនទៀងទាត់អនិច្ចតាធម៌នេះមិនមែនជាធម៌សម្រាប់អ្នកស្រុកតែមួយមួយទេមិនមែនជាធម៌សម្រាប់អ្នកនិគមតែមួយមួយទេវាជាធម៌សម្រាប់មនុស្សសត្វទេវតាមេព្រំគ្រប់រូបគ្រប់ជាតិសាសទាំងអស់នៅពេលនេះព្រះអគ្គីបាននឹងកំពុងឆាបឆេះរូបកាយសត្វទាំងសងឲ្យដល់នៅការសាបសូន្យរលាយសុះទៅជាស្យូងនិងផេះបន្តិចម្ដងបន្តិចម្ដងទៅហើយក្រៅពីដំណើរនៃសង្ខារធម៌តើមាននៅសល់អ្វីទៀតតថភាពនៃជីវិតរបស់សត្វលោកនេះគឺវាជាទុកទៅតាមធម្មជាតិទៅហើយបំណាច់នឹងបានកើតហួសមកហើយគួរណាស់យើងចេះផ្ដល់សេចក្តីសុខដល់សេចក្តីសង្ឃឹមឲ្យជីវិតខ្លះផងជីវិតពុំគួររស់នៅប្រកបដោយសេចក្តីប្រមាទឡើយព្រោះថាបើអ្នកប្រមាទចិត្តរបស់អ្នកកាន់តែសាហាវទៅសាហាវទៅវង្វេងទៅវង្វេងទៅអ្វីអ្វីទាំងពួងនឹងវិនាសបាត់បង់ទៅដោយសេចក្តីប្រមាទរបស់អ្នកយ៉ាងណាមិញថ្ងៃមុនយើងបាត់សត្វគោព្រៃថ្ងៃនេះយើងបាត់សត្វទុនសောင်းក្នុងថ្ងៃស្អែកតើយើងនឹងបន្តបាត់ពូជពងសត្វអ្វីទៀតសូមចែកផែនដីឲ្យសត្វព្រៃបានរស់នៅផង May share the earth with wild animals to live harmoniously peacefully